អ្នកណាអើយទឹកភ្នែកហូរគឺជាបេះដូងសោកសៅលែងចង់តស៊ូសូរនៀបធ្ងន់ស្បុតបដូរស្មោះស្នេហាកុំដែលនេត្រាចាត់ចាបសាដានទឹកភ្នែកកងកំតាមជ្រែកបំបែកគ្មានក្តីមេត្តាត្រូវរងសួរដល់ជាតិណាហើយអ្វីវារីតោងទៀមខ្ញុំដល់ម្លឹងសាសັບសូសៀងបែដងរនៀតលំលំសន្យាស្មោះស្ម័គ្រស្នេហាយ៉ាងណាទុំកំពពតាក៏មិនប្រែចិត្តសួរជំទាវយាយជំរាបសួរជំទាវមីចាអង្គុយចុះមកចៅជំទាវយាយនេះជានរវត្តគេជាមិត្តភក្តិរបស់ខ្ញុំគេមានរបស់ដែលលោកយាយចង់បាននោះអីពីបីថ្ងៃទៅតាស្អីចប់ហើយណាចាលអញ្ចឹងប្រញាតនឹងតំសាញ់សូត្រទុកនៅទីនេះមែនទេលោកតាត្រូវហើយគឺទុកជាមួយគ្នាណាព្រោះវាជារឿងដំណើរជីវិតពិតរបស់ពួកគេចាណាពួកគេណាលោកតាហើយជិះឆ្នៃពីម៉ាណាលោកតាថ្ងៃនេះជាថ្ងៃទី3ហើយបើសិនជាតាស្អីចប់ថ្ងៃនេះថ្ងៃស្អែកនឹងខែរញាតឯងតំសាញ់សូត្រថ្ងៃសុភ័យនឹងព្រះវិជ្ជាអត់ទេលោកតាខ្ញុំចង់ឲ្យលោកតាសរសេរចំទេបុត្រសារនាងមកបាយយើងបុត្រសារអ
ណាចៅតាទេណាចៅកុំភ្លេចខ្លួនអីណាចៅណាគឺយីតាប្រាំប្រាំថាកុំឲ្យទៅលេងក្នុងនោះតាបានទៅណារបស់នេះមកពីណាគឺខ្ញុំThank you.
ណារ៉ុនរឿងក៏បែបនេះហើយលោកជំទាវយាយតាឲ្យយាយសុំរបស់នឹងបានទេចាខ្ញុំសូមអនុញ្ញាតនិយាយទូរស័ព្ទបន្តិចលោកជំទាវពិតណាស់គឺដូចគ្នាណាស់តែខ្ញុំមិនទាន់អស់ចិត្តទេខ្ញុំត្រូវតែពិសោធន៍ទៀតចឹងមិនទៅហើយណារ៉ុនអំបីមិញខលរកអ្នកណាដែរបានលោកជំទាវយាយខ្ញុំជួបសិភៅនេះតើលោកជំទាវយាយអរគុណណាស់ណាដែលចៅបានយករបស់នេះមកឲ្យយាយដាវិកាក្មួយជួយគ្នាទៅក្រៅផងណាចាជំទាវមីងអញ្ចឹងខ្ញុំសូមជម្រាបលាលោកជំទាវយាយនិងជំទាវមីងសិននេះបងកំពុងមើលអីណាសៀវភៅសិភៅស្អីគេតើអីក៏សំខាន់ខ្លាំងម៉េចមិនមែនជារឿងរបស់អ្នកនាងទេសាសាប់សូសៀងបេះដូងច្បាស់លាស់ទៅមិនអីទេខ្ញុំនឹងដោះស្រាយជាមួយនឹងសុភាចាំមែនហើយលោធ្វើអីមិនដេចស្លាស់សោះរឿងប៉ុណ្ណឹងវាមិនធំដុំអីទេទុកឲ្យលោកយាយគាត់អានតាមសម្រួលចុះខ្ញុំគិតថាលាដាវិការទៅសិនហើយខ្ញុំទៅសិនហើយចាលោកសិភៅស្អីគេតើអីក៏សំខាន់ខ្លាំងម៉េចមិនមែនជារឿងរបស់អ្នកនាងទេតែខ្ញុំគឺជាគូទៅដឹងបងគាត់តែសួរនាំប៉ុណ្ណឹងមិនបានទេអីមិនបានទេអ្នកនាងហើយនឹងខ្ញុំមិនមែនជាគូទៅដឹងគ្នាទេអ្នកនាងដើរតាមផ្លូវអ្នកនាងខ្ញុំដើរតាមផ្លូវខ្ញុំបងនៅតែនិយាយពាក្យដដែលទៀតឲ្យខ្ញុំប្រាប់បងប្រមាណដងទៀតទៅណាកាលដែលខ្ញុំមកទីនេះមិនមែនខ្ញុំមកដើម្បីចិត្តខ្លួនឯងទេណាគឺតែសារតែប៉ាអ៊ំប៉ាអ៊ំឲ្យខ្ញុំមកកំដរបងមិនបាច់ទេខ្ញុំមិនត្រូវការអ្នកណាមកកំដរខ្ញុំទេ
លោកសុធាលោកគួរតែប្រើពាក្យសម្ដីឲ្យពីរੂបន្តិចទៅបន្តតម្លៃខ្លួនឯងនិងអ្នកដតីផងអ្នកនាងអ្នកនាងគួរតែដើររកការងារធ្វើកន្លែងផ្សេងក្រុមហ៊ុនរបស់ខ្ញុំមិនត្រូវការអ្នកនាងចូលមកធ្វើការទេចៅពេលទៅដល់ភូមិគ្រឿចៅឯងតាំងពីដើរលេងប្រេះផ្ដាស់លឿនអត់ចៅចៅតោះបុស្រាអញ្ចឹងសុំទៅលេងខាងនោះណាទៅចោតដើរប្រយ័ត្នប្រយែងផងប្រចាំឲ្យវិញផ្លូវអញ្ចឹងទៅណាបាទឃើញអាយបាយជាមកលេងនៅទីនេះទៅវិញបានបានទៅតែមកតាវិញទឹកតាបារម្ភចៅហ្នឹងទឹកតាតាសើចប្រមាណថ្ងៃទៀតចប់ទី3ថ្ងៃទៀតតាសើចចប់ហើយណាចៅអញ្ចឹងរនាងនឹងតំចាញ់ចូលទុកនៅទីនេះមែនទេលោកតាទៅហើយគឺទុកជាមួយគ្នាណាព្រោះវាជារឿងដំណើរជីវិតពិតរបស់ពួកគេមកទីពីរល្អណាស់នោះអូខេយ៉ាងម៉េចហើយតំណែងនេះដូចតែលើកមុនអញ្ចឹងមិនលើសហើយក៏មិនខ្វះដែរឆាប់ឲ្យគេមើលសាសាប់សូសៀងបែដូ
ឪពុកម្ដាយរបស់អ្នកកាន់តែចុកខ្សោយមែនទេនេះមកពីការបាត់បង់សាច់ដុំដែលតែងតែកើតមានចាប់ពីអាយុ40ឆ្នាំជ្រើសយក Insugol ដែលមានសារធាតុផ្សំពិសេស HMB របស់គំហើញអាហារូបត្ថម្ភថ្មីជួយបង្កើនកម្លាំងឡើងវិញត្រឹមតែ8សប្ដាហ៍ Insugol អំណោយនៃក្តីស្រឡាញ់សម្រាប់អ្នកមានគុណក្នុងថ្ងៃបុណ្យភ្ជុំបិណ្ឌក្នុងនាមជាក្លាករជំនឿជាតិម្នាក់ខ្ញុំយល់ថាខ្ញុំមានតួនាទីនាំជោគជ័យជូនជាតិប៉ុន្តែដើម្បីទទួលបានជោគជ័យរកការប្រកួតគឺវាមិនងាយស្រួលនោះទេខ្ញុំត្រូវហ្វឹកហាត់បន្ថែមជាប់ជានិច្ចខ្ញុំគ្រាន់តែដឹងថាបើចង់បានជោគជ័យត្រូវតែហ៊ានឈឺចាប់ខ្ញុំប្រើនីអូទិកាបាមជាប្រចាំដើម្បីឲ្យសាច់ដុំដំណើរការបានល្អនិងជួយបំបាត់ការឈឺចាប់ហើយនីអូទិកាបាមជួយឲ្យខ្ញុំទទួលនៅជោគជ័យដែលខ្ញុំចង់បានខ្ញុំជឿជាក់លើនីអូទិកាបាមព្រោះវាជាចំណែកមួយដែលជួយឲ្យខ្ញុំសម្រេចបាននៅភាពជោគជ័យលើទីលានប្រកួតចង់មក iPhone អីទេនេះមែនតើចុះលុយចង់ទៅយ៉ាងម៉េចដែរទាំងអស់នេះមាននៅក្នុងកម្មវិធី Pepsi Reward Air គ្រាន់តែញ៉ាំភេសជ្ជៈ Pepsi ពីនិតមើលក្រមក្រវ៉ាត់កំប៉ុងរួចបញ្ចូលលេខកូដទៅក្នុងកម្មវិធី Pepsi Reward Air ជាការស្រេចគ្រប់ពេលឈឺក្បាលគ្រុនក្តៅខ្ញុំប្រើសារ៉ាថ្នាំគ្រាប់បន្ថយការឈឺចាប់និងគ្រុនក្តៅធៀបផ្សំមកពីម៉ាលីងក្រតសហរដ្ឋអាមេរិកនេះណែសារ៉ាធីរ៉ូសម្រាប់ក្មេងគ្មានជាតិអាល់កុលនិងស្ករសារ៉ាไดฟิลินไดฟิลินบำบัดอาการฉี่จับปานพลิ้มพลิ้มโอ้ยโอ้ยไดฟิลินไดฟิลินบำบัดอาการฉี่จับปานพลิ้มพลิ้มโอ้ยไดฟิลินไดฟิลินบำบัดอาการฉี่จับปานพลิ้มพลิ้มโอ้ยไดฟิลินไดฟิลินบำบัดอาการฉี่จับปานพลิ้มพลิ้มไดฟิลินไดฟิลินบำบัดอาการฉี่จับปานพลิ้มพลิ้มทำไมตึกดอกก็ประอับสัญญาแคล้ขมุ่มจะระกรุเปลได้เพียบชื่อแจตึกดอกก็สัญญาคลาขมุ่มดอละใบมีนรูจิตฉงังก้นมะเพียบละอ๋อหนึ่งก้นประยอยปีสร้างสลัยตึกดอกก็ประอับสัญญาคลาขมุ่มสำหรับมนุษย์จิตีสลัญโกคาโคลาเอเนจีพิสยะบังการทำมาโปลสมัยทำไมฉงังอ้อจ๋าปีโกคาโคลาอาลาวีอาบองกบอបានណាវិញវាចង់និយាយជាមួយអូនវាគង់ទទួលសម្រាប់អូនខ្លួនឯងឯងហ៊ានប្រឆាំងនឹងមជ្ឈិររបស់យើងផងឃើញជីវិតរបស់កូនស្រីខ្លួនឯងសំខាន់ជាងជីវិតរបស់អ្នកដទៃដល់ថ្នាក់ព្រមទទួលពាក្យសម្លាប់លោកណាវិតតើឯងបានបោះសពអាណាវិតចូលទៅក្នុងសមុទ្រពិតឬក៏អត់កូនកុំទៅតាមរកវិធីបែបនេះវាប្រហែលជាស្លាប់បាត់ហើយណាហេតុអីក៏ពុកធ្វើបែបនេះសម្លាប់វាហើយយកសាសពវាមកបងថានេះសម្លាប់ខ្មោចនៅវិថីមែនទេហើយការដែលវាគិតចង់រត់គេចនេះថ្ងៃនេះគឺវាធ្វើឲ្យពុកដឹងថាវាមិនមែនបាត់បង់ការចងចាំទេលោកប្រហែលជាស្អប់ពើពុករបស់ខ្ញុំខ្លាំងណាស់ស្អប់រហូតដែលធ្វើឲ្យលោកមិនឃើញទៅធ្វើដល់ខ្ញុំបានធ្វើទៅលើលោកហើយយើងនេះហើយដែលជាអ្នកបញ្ជាឲ្យនិយាមសម្លាប់ឯងពេលក៏រំទាំងអូនខ្លាចទេតាមដានទស្សនាកម្មវិធីអាណាចក្រនារីកម្មវិធីសម្រាប់ស្ត្រីតាម
រយៈយើងខ្ញុំប្រមូលផ្ដុំគ្រប់រឿងរ៉ាវក្តីស្រឡាញ់របស់លោកអ្នកនៅក្នុងវគ្គ Woman Voice ចែករំលែកអាជីវកម្មដែលធ្វើឲ្យទទួលបានផលល្អមានផ្លែផ្កានៅក្នុងវគ្គ Woman Talk បើកបង្ហាញពីគ្រប់សម្រស់សុខភាពនិងគន្លឹះសម្ងាត់នៃការថែទាំសម្រស់បែប Exclusive នៅក្នុងវគ្គ Woman Guide ជាមួយនឹងអត្ថប្រយោជន៍នៃការកំសាន្តច្រើនបែបច្រើនយ៉ាងនៅក្នុងកម្មវិធីអាណាចក្រនារីបឋមដោយកុងជូ Clinic The Exclusive Beauty Design Center លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាធីវីបន្ទះពណ៌បៃតងព្រីមណូតប៊ុកហ្វូមនៅមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora Dactylin បំបារការៈជួយចុកចាប់បានភ្លាមភ្លាម Neotica Balm ជួយចុករួយសាច់ដុំនឹកដល់ Neotica Balm Kenazun អស់បញ្ហាស្បែក Antacil ថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតសូយ៉ាក៏កើតអីទៅណោះមែនហ្នឹងហើយតាំងពីថ្ងៃកើតហើយមកដល់ថ្ងៃនេះមើលទៅខ្លាចខ្លាចមិនដឹងថាគាត់យ៉ាងម៉េចហើយទេខ្ញុំមកនៅជាប់ជាមួយគាត់គាត់មិនមានបញ្ហាអីធ្ងន់ធ្ងរដូចអ្នកទាំងអស់គ្នាគិតទេកុំផ្អើលផ្អើលអីណាមែនហើយពួកឯងនេះជិះចិត្តអើណានាំគ្នាផ្អើលដូចមន់រត់ជន់គ្នាលោកជំទាវសូរិយាណាគេបានធូរហើយមិនមានអីធ្ងន់ធ្ងរទេនេះឯងនាំគ្នាជួយគ្នាម្ដាយមកជឿម្នាក់ទៅណាចាប់ហើយពីថ្ងៃចាលោកជំទាវសូរិយាសូរិយាឯងកើតអីណាជួយបងឯងមកមើលមែនទេជួយបងសូរិយាជួយបងគាត់មិនអញ្ជើញចូលមកក្រោមទេអីលោកជំទាវដូចគុណមានការនៅក្រុមហ៊ុនលោកអញ្ជើញទៅតាំងពីព្រឹកមែនណាណែឯងឆាប់នាំគ្នាស្រួលស្រួលទៅណាប្រយ័ត្នតែមិនទាន់បាយលោកជំទាវយាយទៅណាចាំសូរិយាThank you.
ងធ្វើស្អីអត់មានអីទេហេមិនយ៉ាងទីម៉ែកេសរាអញមានលឹងសោអីហេមិននេះវាលឹងសោដូចជាសំឡេងរនាតណាជំទាវម៉ាក់កុំអាមានប្រសាសន៍ពេលនឹងអីទៅបន្ទប់សូរិយាទាំងអស់គ្នាសិនទៅមានទឹកដេកគុណលោកជំទាវទៀតហើយគឺកូនរបស់លោកឧត្តមវិសាណាអ្នកម៉ាក់ចុះកូនឯងតើមានរឿងស្អីទៀតហើយជាមួយនឹងសធានោះលោកប៉ាគឺគេមើលងាយកូនណាក្រែងពួកគេឲ្យនឹងយើងរឿងទាំងប្រមាណនោះបានបញ្ចប់ហើយតើអីមិនក៏បងនិយាយអញ្ចឹងវាចប់មែនតែវាត្រូវបន្តឡើងវិញបើប្រធានក្រុមហ៊ុនថ្មីនោះគេមិនត្រូវការកូនយើងផងនោះគឺមកពីលោកប៉ាលោកប៉ាមិនព្រោះកែធ្វើមែនដាក់អីកូននោះអីបានទុកឲ្យម៉ាក់ចាក់ចាញ់ម្ដងចុះឯងចង់ទៅធ្វើស្អីទៀតហើយហ្នឹងហ៎បាទលោកប៉ាមានសមត្ថភាពក្នុងការចាត់ចែងរឿងនេះណាទុកឲ្យអ្នកម៉ាក់គាត់ជាអ្នកចាត់ចែងវិញទៅនឹងបាច់ញើកន្ទូររមាស់ដោយសារគ្រឿងអលង្ការនិងសម្លៀកបំពាក់កន្ទូររមាស់ដោយសារប្រតិកម្មអាឡាក់ស៊ីអន្តរកម្មអាចជួយបានគ្រាន់តែលាបអន្តរកម្មមួយថ្ងៃពីរដងបំបាត់កន្ទូររមាស់បានលឿននិងមានប្រសិទ្ធភាពសម្រាប់បញ្ហាកន្ទួលរមាស់និងអាឡាក់ស៊ីជឿទុកចិត្តអ៊ិនទើកាន់នៅពេលដែលអ្នកបាត់បង់ថាមពលស្ទីងអាចជួយបានភេសជ្ជៈប៉ូវកម្លាំងស្ទីងអនុភាពនៃថាមពលពង្រឹងប្រព័ន្ធការពាររាងកាយជំនួយខួរក្បាលជំនួយថ្លើមនិងបង្កើនថាមពលដើម្បីជួយជំនះស្ទីងជីវិតប្រកបដោយភាពស្វាហាប់របស់អស់នេះខ្ញុំយកទៅលក់យកលុយដើម្បីសន្សំទុកសោះបំណុលឯម៉ាក់ណែវិញនេះគ្នាមកគួរណាចាញ់បងនាងជើងល្អនោះសោះបើយើងប្រឹងពលីហានការរបស់យើងត្រូវបែកកាយហើយសំខាន់ណាគេគ្រប់គ្នានឹងដឹងថាឯងគឺជារាវិសវ័តដែលជាចៅប្រុសរបស់អ្នកស្រីសវ័តដាដែលនឹងត្រូវស្នងមរតកតែមួយគត់នោះល្អហើយនឹងបានដឹងថាអ្នកណាមានសិទ្ធិក្នុងការទទួលប្រុសសម្បត្តិឬក៏អត់ក៏ព្រោះជាជីវិតវងនេះគឺជាវត្ថុដែលបញ្ជាក់ថាលោករាវិតគឺជាអ្នកស្នងមរតកប្រកោសវណ្ណសាំងសើមេដីចូលសំមត់ជួយធ្វើជាសាំងសើបងអត់ជួយលើកផោទៅចាប់ឡើងផ្ទះរបស់ពួកយើងចាប់ឡើងចាប់ឡើងឆេកតិចហើយកុំភ្លេចបងឲ្យសោះណាចាំពេលបងមានអនាគតល្អបងនឹងត្រឡប់មកវិញហើយនាំឯងចេញទៅដើរលេងអូអីសំឡឹងអ្នកភូមិនៅទីនេះអស់ទៅហើយដាក់ភ្លើងដុតពវាឲ្យខ្ទេចតែម្ដងទៅកុំខឹងអីយកតែចែកពួកគេហូបឲ្យរស់រស់ទៅយកទៅអីដេកទៅត្រង់ជួរឿងកំបិតវាយោសូសៀងបែដូ
ឯងទេណាគឺតែសារតែប៉ាអ៊ំប៉ាអ៊ំមកខ្ញុំមកកម្ដរបងមិនបាច់ទេខ្ញុំមិនត្រូវការអនុញ្ញាតមកកម្ដរខ្ញុំទេលោកសុធាលោកគួរតែប្រាប់ពីសម្ដីឲ្យពីរੂបន្តិចទៅបដោតម្លាយខ្លួនឯងនិងអ្នកដទៃផងអ្នកនាងអ្នកនាងគួរតែស្វែងរកការងារធ្វើបែបផ្សេងទៅក្រុមហ៊ុនរបស់ខ្ញុំមិនត្រូវការអនុញ្ញាតចូលមកធ្វើការទេឯងមិនបិទមាត់គេអញ្ចឹងឯងមិនគិតថាប៉ូលីសតាមដានអីទេលបងខ្ញុំមិនចង់អួតពីស្នាដៃរបស់ខ្ញុំទេទោះមានរឿងអីក៏ដោយហេតុផលអ្វីក៏ដោយក៏ខ្ញុំដឹងមុនដែរល្អទោះជាយ៉ាងណាឯងគន់ធ្វើដូចអស្ចារ្យបងយ៉ាងណាយើងមិនបបអស់ទេបានបងអ្នកណាគេនេះណាឯងក៏ដូចម្លេះជំទាវយាយម្នាក់ដូចខ្ញុំឯម្នាក់ទៀតដូចសូរិយារូបថតនេះនៅសល់តិចតួចណាស់ឯរូបនាងនួននិងមិត្តរបស់គេនោះគឺបាត់បង់អស់ទៅហើយនេះឯងមើលរូបយើងនេះកាលនៅពីក្មេងបានហើយពួកយើងនឹងទៅជួបលោកកូននៅក្នុងថ្ងៃស្អែកនេះអញ្ចឹងពួកនាងក៏ទៅជាមួយខ្ញុំដែរណាThank you.
ខ្ញុំលែងបានស្ដាប់សំឡេងរនាតរបស់អ្នកនាងទៀតហើយថ្មនេះតើអ្នកនាងបង្ហាញខ្លួននៅផ្ទះអ្នកនាងសុរិយាដែរអ្នកនាងដឹងទេថាខ្ញុំកំពុងតែនឹកអ្នកនាងសុំទោសណាដែលខ្ញុំធ្វើតាមទូនីតិខ្ញុំដឹងថាចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងអ្នកនាងលែងបានជួបគ្នានឹងឆ្លងឆ្លើយទៀតទេឡូជំរាបសួរអូលោកសុធាតើស្អីយើងអាចជួបគ្នាបានទេសាលារៀនឬក៏សារមន្ទីរបានទេអូខេរីករាយសួស្តីកេសរាថ្ងៃស្អែកប្អូនជូនជំទាវម៉ែទៅវិហារចាស់ដើម្បីជួយលោកអើយជួយស្រាយបំភ្លឺនៅសភៅនិងអ្វីៗដែលនៅក្នុងផ្ទះរបស់យើងចាស់លោកបងខ្ញុំនឹងទៅជាមួយជំទាវម៉ាក់ក្មួយដារិកាហើយនឹងក្មួយសូរិយាផងដែរបងពឹងលោកអូនជួយផ្ដល់កម្លាំងចិត្តឲ្យកូនសូរិយាផងចាស់លោកបងចាំខ្ញុំចាត់ចែងជូនអញ្ចឹងបងឲ្យសារវត្តជាអ្នកជូនប្អូនទៅអូមិនបាច់ទេលោកបងឲ្យកូនគេនៅធ្វើការចុះខ្ញុំអាចទៅបានបងអរគុណណាស់នួននួននួនសាសັບសូសៀងបែបដូរីករាយនឹងស្វែងរកទាំងអស់គ្នាតើពីជាមួយណាដែលអ្នកចូលចិត្តអូខ្ញុំចូលចិត្តបេបស៊ីពេលទៅរៀនពេលទៅសាលាយើងត្រូវញ៉ាំទឹកលីយ៉ុងពេលញ៉ាំបាយនិងពេលធ្វើការយើងត្រូវញ៉ាំទឹកលីយ៉ុងពុំញ៉ាំញ៉ាំលីយ៉ុងរាល់ថ្ងៃមួយថ្ងៃពេលលេសុខភាពខ្លះខ្លាយនឹងយងបរិសុទ្ធជីវិតស្រស់ថ្លាថ្មីទឹកដោះគោប្រអប់សញ្ញាខ្លាឃ្មុំជ្រើសរើសគ្រប់ពេលដោយភាពជឿជាក់ទឹកដោះគោសញ្ញាខ្លាឃ្មុំដ៏ល្បីមានរសជាតិឆ្ងាញ់គុណភាពល្អនិងគុណប្រយោជន៍ពីស្រាសាលៃទឹកដោះគោប្រអប់សញ្ញាខ្លាឃ្មុំសម្រាប់មនុស្សជាទីស្រឡាញ់សហបងជួយមកដល់ហើយអ
Thế bóng Tình ninh đó này. Từ anh sẽ cho tâm linh đi. Tôi chạy khúc cô đào tới. Ba là bọn. Bác cứ khi ông Khi ông xong lòng khan lúc mình tách bán tế Ô lý bằng cấp là bác khi ông ở nhà Bán sắp được mình mua lại Nơi bị cơ ca sư bằng kết Bốc cơ lực là bác lúc mà nhà Chứ mua thảo vụt Mà lúc này nế Cô phung thầy bẹp bọn không có đường này Khá lúc anh muốn xong ca mình tách bán tế ហៅលោកណារ៉តអឡូតឡូកសធាមែនទេអឺណារ៉តនិយាយអញ្ចឹងខ្ញុំអត់បានទៅយកសភៅនឹងទេដោយសារតែខ្ញុំរវល់ការងារខ្ញុំចាំបាច់បន្តិចសិនអឺអញ្ចឹងតើពេលណាទៅយើងអាចជួបគ្នានិយាយពីរឿងសភៅនេះបានអឺចាំខ្ញុំទៅនិយាយការងារចាំខ្ញុំតាក់ទងលោកណារ៉តតាមក្រោយណាបាទអរគុណបាទៗៗអរគុណច្រើនលោកណារ៉ត ตามีนหึงไอ้เตะตองนังสะเพิ่นติดให้กูนสิเพิ่นนูมันนังกูนติดมากคือในจมูกจมเตียวเยยរបស់អ្នកនាងសូរិយាឯនោះហើយចាំបើសะเพิ่นนังមិននៅជាមួយនឹងកូនតើកូនទៅខ្វល់ខ្វាយធ្វើអីគេចាំធ្វើអីឲ្យគេធ្វើទៅស្អាតតែគេទៅណាកូនកូនដល់មកហើយណាកូនរត់ឈប់សិនកូន
เรื่องราวนี้อยู่ชั่นนำให้นะโยมสมใบแต่โยมคนไหนก็โยลได้ขยมกันนะโยลหายได้จิกุลบ่าโยลหายเมื่อเรียกจอมตัวพิธีเจ้าใส่เตยสมาธิดำใบดำดอกกรรมกรุบกายจึงไรได้กันลอมกจรชั่นนำขยมกันนะทำไมกุมเรียบได้จิกุลสันหายดำใบไปกรุขเนียนองเรื่องเนี่ยเลยโลกเตยสมาธิเป็นนะหรือก็จับประดามไปเปล่าเลยเนี่ยบาการแต่ชับคือการแต่หล่อจุ่มเตียวแม่บาเรื่องราวแบบนี้แต่หายเยิ้งกูแต่ทัวร์ไปที่นี่เต้เรื่องนี้สำคัญเลื่อมมือบัดบอโซยาแต่ปนอกบาแกอาจจะรบกูนู่นั่งมันจุ่มกับสาวบานคือเราแต่งจุ่มตามกระไรบ้านนะจังไม่ได้หัดพอแบบนี้จังหรือก็มันจังก็ตรายแต่จังได้นะสุริยาขยมอ่ะตรายแต่ช่วยเนียงบ้าสั่นจีเรื่องเนี่ยคือไปแปะพอนจมูกขยมแบบนี้นู่คือขณีมันจังเอาไปยืนดับบ้านเนียงเนี่ยเบอร์แบบนี้เต้สุริยาคือจีนวลไอ้นวลคือจีสุริยาខ្ញុំកណាថ្វាយអង្គមលៀបដែលជាគុណសិនហើយចម្រើនពរញោមកណាថ្វាយអង្គមលៀបដែលគុណចម្រើនពរញោមកណាដែលគុណYeah.
ួរអតិកាបើយើងមិនប្របាយក្រុមនោះហើយចាប់ចិត្តល្មើសទេនាំបើកកន្ទរាដែរណាលោកអតិកាអញ្ជើញគួយលោកអតិកាបើយើងមិនប្របាយក្រុមនោះហើយចាប់ចិត្តល្មើសទេនាំបើកកន្ទរាដែរណាអញ្ចឹងហើយបានជាខ្ញុំសូមឲ្យលោកមកសហការជាមួយដើម្បីប្រមូលឯកសារទុកជាភស្តុតាងចាប់អាវុធឲ្យបានហើយមេរបស់វាចាំគិតបន្តទៀតជូនដំណើរវាដល់កូនអាយទៅបានបងទីយាយខ្ញុំហើយនឹងសូរិយាសុំទៅខាងលើសិនហើយចាលោកយាយអញ្ចឹងចាសុំទៅហើយលោកប៉ាមិនយកទៅម៉ែអលោកឪលោកមានសន្តិការថាពួកគេនោះបានបន្សល់ទុកកម្មពៀពីអតីតជាតិណាកូនតើនរណាខ្លះទៅដែលចម្ពាក់វគ្គវិនកម្មពៀនេះនោះគឺមានក្មួយសូរិយាជាចម្បងហើយក៏មានអ្នកដតីជាច្រើនទៀតណាលោកបងជួលអើមានសន្និការថាយ៉ាងម៉េចដែរតោះតាអ្នកទាំងអស់គ្នានោះរួមគ្នាទើបអាចស្រាយចំណងមួយនេះសូរិយាកូនតើកូនអាចទៅរួចអត់សម័យនេះគឺជាសម័យបច្ចេកវិទ្យាទំនើបមិនមែនដូចជាសម័យពីមុនទេណាលោកប៉ាកូននឹងតាមវាដល់ទីបំផុតទោះមនុស្សស្រីម្នាក់នោះមិនមែនជារូបកូនឬក៏កូននេះជាមនុស្សស្រីម្នាក់នោះកូននឹងតាមរកវាឲ្យឃើញព្រោះឯគ្រួសាររបស់យើងនេះនិងវងត្រកូលរបស់យើងក៏មានផលតាំងនេះដែរក៏ស្រីម្នាក់នេះមកយាយយាយការងារខ្ញុំម៉េះលើកទី1ជន់ល្មើលើកទី2សិភៅបើចង់ងាប់ឬក៏រស់ក៏ងាប់តែឯងទៅចាំបាច់អីមកតាក់តងការងាររបស់យើងម៉េះណាអ
អាឡូឡបងអាឡូនេះយ៉ាងម៉េចពួកវាងាប់ហើយឯងបានបំផ្លាញឯកសារហើយនេះឯកសារនៅដៃរបស់ខ្ញុំមានអារម្មណ៍ថាមានធម្មពល Black Panther ប្រកាសសាប៊ូកសណូរ៉ាកំចាត់អង្គែបន្ថយអាការៈរបស់ប៉ារោគសាស្បែកដែលកើតមកពីរោគផ្សិតសាប៊ូកសណូរ៉ាមានស្នាម Ketoconazole សាប៊ូកសណូរ៉ាដោះស្រាយបញ្ហាចំចំណុចសាប៊ូកសណូរ៉ាអាចពីណែនាំមុននឹងប្រា A B C D 1 2 3 4ចាស់មកអូនអាចសល់ពីរលងជាមួយដល់ទៅ4ដង Fair and Lovely Vitamin ចម្រុះ A B C D 1 2 3 4ជួយឲ្យមកសល់ពីរលងជាមួយដល់ទៅ4ដងក្រែមលាបមក Fair and Lovelyឯសាគ្រឿងស្រវឹងសូមកុំបាក់អូមកដែរអូកុំបាញ់ណាលបងទុកជីវិតឲ្យខ្ញុំផងលបងលបងកុំបីលបងទុកជីវិតឲ្យខ្ញុំផងកុំបីលបងកុំបីនេះយ៉ាងម៉េចពួកវាងាប់ហើយឯងបានបំផ្លាញឯកសារហើយនេះឯកសារនៅដៃរបស់ខ្ញុំត្រៀមទុកឲ្យយើងមួយ20នាទីទៀតជួបគ្នាបាទបាទតើនៅនាងតើកន្លែងធ្វើការលោកជីអ្នកណាហើយលោកមានទូនីតិស្អីខ្ញុំគឺជាប្រធានរដ្ឋបាលនៅទីនេះបើនាងមានបញ្ហាអីនាងអាចសួរខ្ញុំបានបើអញ្ចឹងណាឆាប់នាំខ្ញុំទៅហឡូ
សាក់សពឬចុះមានស្នាក់ស្នាមអីលើសាក់សពអត់នោះឬចុះខាងលោកក៏យ៉ាងមិនដែរចំពោះរឿងនេះបើលោកគ្មានបោះតាំងផងខ្ញុំគ្មានសមត្ថភាពទេលោកតរោស្រីម្នាក់ដែលខ្លាំងទៅកញ្ញានេះគឺជាដៃគូជំនាញរបស់លោកឯងខ្ញុំទៅបើបន្តិចសម័យថ្មីអ្វីៗក៏ទំនើបទាន់សម័យហើយជំទាវម៉ែយករឿងចាស់ចាស់មកនិយាយអញ្ចឹងជាពិសេសកូនកូនរបស់សូសៀងបែបដូនេះវាមិនជាកម្មពីអីច្បាប់បងធំគឺវាត្រូវតែបែបនេះឯងស្វាស៊ីបាយលីមាត់ប៉ប៉ែហើយចាប់ពីអ្នកនោះទៅណាវាមិនធន់មកចាស់ណាបងណែណាគេនៅខាងក្រៅឯងបើបំបត្តិមកបានឯងបំបត្តិមកទៅនេះវាមិនហួសហេតុពេកទេលោកបងគឺវាមិនហួសហេតុទេបងទាំងអស់នេះអ្នកម៉ាក់កប់ទុកតាំងពីយូរណាស់មកហើយសឹងតែកូនកូននេះភ្លេចអស់បាត់ទៅហើយតែបើមិនមានហេតុផលចាំបាច់ទេប្រហែលជាអ្នកម៉ាក់មិនបង្ហើបរឿងនេះទេមកទៅសម័យថ្មីអ្វីៗក៏ទំនើបទាន់សម័យហើយជំទាវម៉ែយករឿងចាស់ចាស់មកនិយាយអញ្ចឹងជាពិសេសកូនកូនរបស់ខ្ញុំតើគេយល់អត់រឿងហ្នឹងការពិតទៅម៉ាក់អភិរិយទុកជាអនុស្សាវរីយ៍ទេ
ប៉ុន្តែវាមិនដឹងថាយ៉ាងម៉េចរបស់អស់ហ្នឹងវារត់រកគ្នាអញ្ចឹងទៅនេះចុះបើបែបនេះអ្នកម៉ាក់គិតថាពួកក្មេងៗគេជឿដែរតែបើសិនជាសូរិយាគេជឿចុះអ្នកផ្សេងទៀតគេជឿដែរអូនអាហ្នឹងស៊ីសងសាក់លបងមើលទៅណាកូនលបងត្រូវប្រយ័ត្នប្រយែងមែនទេណាមិនអីទេច្បាប់ក្នុងក្រមគឺបែបនេះពូលឺឥឡូវឆ្លាតណាស់គេអាចធ្វើស៊ីយើងបានណាបងមិនមែនមកស្ងោដែរដាក់នៅលើចាននោះទេដាំទឹកស្មានកម្ដៅផងបើដៅវានឹងរលាកតើបើអូនអូនវិញវាអាចធ្វើឲ្យលបងនោះបាត់ផ្ដាសាយThank you.
សុបាយសុបាយម្ដងទៅឲ្យវាច្រាស់ចង្រៃតើតាតេយកហើយណាមីនេះមកគ្នាចាំម៉ៅអូយមីនេះអូយណានេះអូយហេឡូអាយដាក់អត់ចេញមកមនុស្សទេអីមកបកពីទាំងរស់ណាអូ